and I've learned my lesson. Babe, I've learned my lesson. I've learned my lesson. I've learned my lesson នៃត្រង់របស់ប្រយោគនេះគឺខ្ញុំបានរៀនពីមេរៀនរបស់ខ្ញុំហើយន័យធៀបរបស់វាគឺខ្ញុំបានរៀនចាលហើយឬខ្ញុំនឹងមិនធ្វើដូចមុនទៀតទេព្រោះខ្ញុំបានរៀនពីបទពិសោធន៍មានល្អរបស់ខ្ញុំហើយយើងប្រើសំនួនវោហារស័ព្ទមួយនេះដើម្បីនិយាយថាយើងបានដឹងឬបានមានបទពិសោធន៍អំពីអ្វីមួយដែលមិនល្អដោយសារយើងបានធ្វើអ្វីមួយខុសដូច្នេះយើងនឹងមិនធ្វើរឿងនោះទៀតទេដោយសារយើងបានរៀនពីបទពិសោធន៍យើងរួចហើយយើងមិនចង់ទទួលនៅលទ្ធផលមិនល្អដូចមុនទៀតទេឧទាហរណ៍ Don't worry he's learned his lesson and he won't do it again Don't worry he's learned his lesson and he won't do it again មានន័យថាមិនបាច់បារម្ភទេគាត់បានរៀនចាលហើយគាត់នឹងមិនធ្វើរឿងនោះទៀតទេឧទាហរណ៍មួយទៀត I'll never eat spicy food before going out again. I've learned my lesson. I'll never eat spicy food before going out again. I've learned my lesson. មានន័យថាខ្ញុំនឹងមិនញ៉ាំអាហារហឹរមុនពេលចេញទៅក្រៅម្ដងទៀតទេខ្ញុំរៀងចាលហើយបើសិនជាយើងចង់និយាយថាអ្នកផ្សេងរៀងចាលនឹងធ្វើអ្វីមួយដោយសារគេបានទទួលនៅបទពិសោធន៍មិនល្អពីវាយើងអាចនិយាយថា She's learned her lesson មានន័យថានាងបានរៀនចាលហើយ It's learned its lesson វាបានរៀនហើយ They've learned their lesson ពួកគេបានរៀនហើយ We've learned our lesson ពួកយើងបានរៀនហើយ You've learned your lesson អ្នកបានរៀនហើយ I've learned my lesson. I've learned my lesson. I've learned my lesson, Q. I've learned my lesson. I've learned my lesson. No, I've learned my lesson. And I've learned my lesson. Yes, because I've learned my lesson.